ចា៎នាងខ្ញុំសូមគោរពជម្រាបសួរបងប្អូនបងប្អូនទាំងអស់គ្នាដែលនិយមតាមដានព័ត៌មានតាមគេហទំព័រ YouTube ចា៎ថ្ងៃនេះដែរនាងខ្ញុំមានព័ត៌មានថ្មីមួយដែលចង់ចែកជូនបងប្អូនបងប្អូនទាំងអស់គ្នាតាមដានសម្រាប់ក៏ដូចជាទស្សនាចា៎ព័ត៌មានមួយនេះគឺតកតងទៅនឹងត្រឡប់មកពីសហរដ្ឋអាមេរិកមិនទាន់បានប្រមាណផងពេលនេះលោកព្រាបសវត្តដឹកដៃភរិយាសំណប់ចិត្តទៅប្រទេសអូស្ត្រាលីទៀតបាទទោះបីជាមានវ័យជ្រេនិងមានកូនប្រុសកំឡោះកំឡោះទន្ទឹមខ្លួនក៏ពិតមែនប៉ុន្តែតារាចម្រៀងលោកព្រាបសវត្តគឺនៅតែមានទីផ្សារការងារខ្ពស់មិនចាញ់តារាវ័យក្មេងប្រមាណឡើយយ៉ាងណាមិញថ្មីថ្មីនេះតារាចម្រៀងដ៏ល្បីល្បាញរូបនេះគឺទើបតែបណ្ដើរភរិយាចេញទៅប្រទេសអូស្ត្រាលីជាមួយនឹងតារាចម្រៀងមួយចំនួនទៀតផងដែរទើបតែត្រឡប់មកពីសម្ដែងនៅសហរដ្ឋអាមេរិកជាមួយនឹងភាពជោគជ័យរួមជាមួយនឹងកូនប្រុសទាំង3មិនទាន់បានប្រមាណផងពេលនេះម្ចាស់បតសង្សារមួយខែ2ខែរូបនេះក៏បានចេញទៅសម្ដែងនៅប្រទេសអូស្ត្រាលីជាមួយនឹងតារាចម្រៀងគឺកញ្ញាចម្រើនសុភ័ក្រកញ្ញាសោមស្រីនាថនិងក្រុមភ្លេងមួយចំនួនទៀតផងដែរយ៉ាងណាមិញការចេញទៅសម្ដែងលើកនេះគេមិនទាន់ច្បាស់ថាលោកព្រាបសវត្តនឹងចេញទៅសម្ដែងរយៈពេលប្រមាណខែនោះទេចៅអ្វីដែលចាប់អារម្មណ៍លើកនេះក៏មិនខុសពីការចេញទៅក្រៅប្រទេសកន្លងមកដែរតារាចម្រៀងដ៏ល្បីឈ្មោះរូបនេះគឺបានបណ្ដើរភរិយាជាទីស្រឡាញ់ទៅជាមួយដែរដែលធ្វើឲ្យមានការសរសើរពីសំណាក់អ្នកគាំទ្រជាច្រើនតារាចម្រៀងរូបនេះបើទោះបីជាមានវ័យជ្រេក៏ពិតមែនក៏ប៉ុន្តែនៅតែបង្ហាញពីភាពផ្អែមល្ហែមជាជាមួយនឹងប្រពន្ធមិនចាញ់គូស្នេហ៍យូរវ័យប្រមាណឡើយមានការលើកឡើងថាមានកូនធំធំទន្ទឹមខ្លួនអស់ទៅហើយប៉ុន្តែជីវិតគូរបស់លោកព្រាបសវត្តគឺនៅតែផ្អែមល្ហែមនិងមានសេចក្តីសុខជាខ្លាំងដែលគេតែងតែឃើញតាមរយៈរូបថត Sweet Sweet ជាច្រើនរបស់លោកជាមួយនឹងភរិយាចាសសូមបីតែភរិយារបស់លោកក៏បានឆ្លាក់ឈ្មោះរបស់លោកជាប់ទៅនឹងដៃរបស់អ្នកនាងផងដែរចាសបងប្អូនបងប្អូនទាំងអស់គ្នាចាសសម្រាប់ព័ត៌មានទី1នេះគឺតកតងទៅនឹងតារាចម្រៀងប្រុសដ៏ល្បីគឺលោកព្រាបសវណ្ណចាសយើងឃើញថាលោកទៅតែត្រឡប់មកពីសម្ដែងចានៅសហរដ្ឋអាមេរិកជាមួយនឹងកូនកូនទាំង3មិនទាន់បានប្រមាណផងពេលនេះលោកព្រាបសវត្តក៏បានចេញទៅសម្ដែងនៅប្រទេសអូស្ត្រាលីទៀតចាឃើញថាទីផ្សារចម្រៀងរបស់លោកគឺពិតជាល្បីខ្លាំងមិនធម្មតាឡើយចាហើយសម្រាប់ព័ត៌មានទី1នេះក៏បានដល់ទីបញ្ចប់ហើយនាងខ្ញុំសូមនាំអរំពុកម៉ែបងប្អូនទាំងអស់គ្នាទៅតាមដានទស្សនាព័ត៌មានទី2ដែលជាព័ត៌មានបន្តវិញម្ដងចាសសូមស្វាគមន៍មកកាន់ព័ត៌មានទី2ជាបន្តទៀតចាសសម្រាប់ព័ត៌មានទី2នេះវិញគឺតកតងទៅនឹងកញ្ញាម៉ាក់សែនសូនីតាចងជើងលោកថកែជាប់ស្រីស្អាតម៉ាក់សែនសូនីតាហៅតូតាអាចចាត់ទុកថាជាតារាស្រីវ័យក្មេងជើងខ្លាំងម្នាក់ដែលអាចចងចិត្តថកែពោះម៉ាយគឺលោកប៉ុលវិបោហៅនិតមិនឲ្យងាករេស្នែពីនាងបានឡើយដែលខុសពីតារាមួយចំនួនគឺធ្លាប់ប៉ះស្នែលោកថកែរូបនេះហើយគឺច្រើនតែមិនបានយូរអង្វែងស្រីស្អាតតូតាត្រូវបានតារារួមអាជីពចាត់ទុកថានាងគឺជាស្រីជើងខ្លាំងម្នាក់
ដែលអាចចងជើងលោកថកែផលិតកម្មអង្គរភិឆរគឺលោកប៉វិបោហៅនិតបានខណៈដែលតារាស្រីស្អាតកន្លងមកដែលធ្លាប់ប៉ះស្នេហ៍ជាមួយនឹងលោកថកែរូបនេះគឺច្រើនតែបានតែមួយផ្សែងបរិយតែប៉ុណ្ណោះលោកថកែគឺលែងចាប់អារម្មណ៍ទៀតហើយចាប់បន្តែទន្ទឹមនឹងការសរសើរថាតូតាពូកែថ្នាក់ធ្នមគូស្នេហ៍មិនឲ្យងាករេចិត្តពីនាងនេះគឺកន្លងមកមានមិត្តរួមអាជីពធ្លាប់បង្អាប់តូតាផងដែរថាតាំងពីភ្ជាប់ស្នេហ៍ជាមួយនឹងលោកនិតមកគឺនាងហាក់បែកសាច់បែកឈាមដោយសារតែប្រឹងធ្វើការរកស៊ីទាំងថ្ងៃទាំងយប់ទៀតផងខណៈដែលកញ្ញាតូតាគឺបានត្រឹមតែសើចតែប៉ុណ្ណោះមិនហ៊ានប្រកែកឡើយកញ្ញាមាក់សែនសូនីតាហៅតូតាបានផ្ដាច់ស្នេហ៍ពីសង្សារក្មេងគឺលោកតឹមដានីដែលត្រូវជាប្អូនប្រុសបង្កើតរបស់តារាសម្ដែងតឹមរដ្ឋាដើម្បីទៅភ្ជាប់ស្នេហ៍ជាមួយនឹងលោកប៉ុលវិបូដែលធ្វើឲ្យចាទៅធ្វើឲ្យកញ្ញាតូតានិងកញ្ញារដ្ឋាពេលនេះគឺមិនសូវល្អកល្អើននឹងគ្នាដូចជាពេលមុនឡើយចាប៉ុន្តែកញ្ញាតូតាគឺមិនមែនផាត់ចោលតែប្រុសក្មេងម្នាក់នេះឡើយគឺមានលោកអុកញ៉ាធ្វើកាយសន្តាគារមួយនិងមន្ត្រីធំធំជាច្រើនរូបទៀតដែលតាមស្នេហ៍នាងនៅក្នុងពេលតែមួយដែលត្រូវស្រីស្រស់រូបនេះផាត់ចេញអស់ព្រោះតែបេះដូងរបស់នាងគឺប្រគល់ឲ្យតែលោកថកែពួកម៉ាយម្នាក់ជាថ្នាក់ថ្នមបំពេតែប៉ុណ្ណោះកញ្ញាតូតាបានដឹកដៃលោកថកែទៅសាសងស្នេហានៅក្រៅប្រទេសជាញឹកញាប់ហើយពួកគេបានរស់នៅក្រោមដំបូលផ្ទះតែមួយដោយជាប្តីប្រពន្ធដែលជាទើបតែរៀបការហើយថ្មីថ្មោងអញ្ចឹងកញ្ញាតូតានិងលោកនិតគឺសតេអះអាងថាមិនទាន់កំណត់ពេលវេលាចូលរោងការនៅក្នុងពេលឆាប់ឆាប់នេះឡើយខណៈដែលកញ្ញាតូតាបានប្រកាសផ្អាកសម្ដែងរយៈពេលកន្លះឆ្នាំដើម្បីយកពេលទៅលំហែកាយានិងផ្ដោតលើមុខជំនួញចាដែលឡែកអ្នកស្រីគង់ស៊ីណាដែលត្រូវជាម្ដាយរបស់កញ្ញាតូតាគឺធ្លាប់បង្ហាញអារម្មណ៍មិនចង់ឲ្យរឿងស្នេហារបស់លោកថកែនិងកូនស្រីគាត់ល្បីខ្ទោខ្ទាឡើយក៏ព្រោះតែខ្លាចលោកនិតនៅមិនទាន់លែងលះប្រពន្ធដើមដាច់ស្រឡះប៉ុន្តែក្រោយដឹងថាលោកនិតស្មោះស្ម័គ្រតែកញ្ញាតូតាម្នាក់ម្ដាយរបស់កញ្ញាតូតាក៏គ្រប់គ្រងចំណងស្នេហារបស់កូនស្រីនិងលោកថកែដោយគ្មានការប្រឆាំងឡើយបើទោះបីជាពេលនេះពួកគេរួមរស់ជាមួយគ្នាមុនរៀបការក៏ដោយចាក្រៅពីពូកែថ្នាក់ថ្នមចិត្តសង្សារមិនឲ្យងាករេចិត្តហើយនោះកញ្ញាតូតាគឺហាក់ដូចជាមានយីអូនឡើងខ្ពស់ត្រដែតផងដែរនៅពេលដែលនាងចាប់ដៃជាមួយនឹងលោកថកែពោះម៉ាយរូបនេះគឺនាងកាន់តែមានភាពហ៊ឺហាខ្លាំងឡើងខ្លាំងឡើងដោយជាការទិញរថយន្តទំនើប Lexus LX 507តម្លៃ $170,000ហើយនាងបានបោះទុនរួមគ្នាជាមួយនឹងលោកថកែបើកហាងផែសមុទ្រដែលចំណាយទុនមិនក្រោមកន្លះលានដុល្លារឡើយជាសម្រាប់ទីតាំងនៅរាជធានីភ្នំពេញគឺក្រុងធ្វើឲ្យបាន12សាខានិងនៅខេត្តកំពតនៅលើផ្ទៃដីទំហំប្រមាណជាង3ហិកតាដែលត្រៀមចំណាយលុយរហូតទៅដល់ជាង3លានដុល្លារសហរដ្ឋអាមេរិកថែមទៀតនោះការធ្វើអាជីវកម្មធំធំរួមគ្នាជាមួយនឹងគូស្នេហ៍នេះហើយទើបធ្វើឲ្យកញ្ញាតូតាសុខចិត្តផាត់ចោលស្នេហ៍មន្ត្រីធំជាច្រើនហើយប្រគល់បេះដូងឲ្យតែលោកថកែខណៈដែលកញ្ញាតូតាគឺធ្លាប់ប្រាប់នាយកព័ត៌មានយើងថា
តំណែងជំទាវលាក់មុខគឺគ្មានអ្វីអស្ចារ្យនោះទេគឺនាងចង់រៀបការជាមួយនឹងមនុស្សប្រុសដែលនាងស្រឡាញ់ហើយបុរសនោះគឺជាកំពូលស្នេហ៍របស់នាងចានោះគឺលោកនិតអ្នកសិល្បៈរួមអាជីពជាមួយតូតាបានលើកឡើងថាពេលនេះកញ្ញាតូតាកំពុងតែបង្រៀនឲ្យលោកនិតស្មោះស្នេហ៍ហើយតាមរយៈរូបរាងដ៏ស្រស់ស្អាតរបស់នាងគឺកញ្ញាតូតាពិតជាអាចចងជើងគូស្នេហ៍មិនឲ្យងាករេទៅរកស្រីផ្សេងបានឡើយប៉ុន្តែការពន្យាពេលវេលារៀបការរបស់កញ្ញាតូតាដោយគ្មានការកំណត់ពេលវេលាច្បាស់លាស់នៅពេលនេះគឺធ្វើឲ្យកញ្ញាតូតានៅតែត្រូវបានមន្ត្រីធំធំតាមស្នេហ៍ស្រីស្អាតរូបនេះដូចមុនដដែលបើទោះបីជាគេដឹងថាតូតាកំពុងតែរស់នៅជាមួយនឹងគូស្នេហ៍ក៏ដោយកញ្ញាតូតាគឺធ្លាប់បាននិយាយដែរថាគូស្នេហ៍ថ្មីរបស់នាងគឺមិនចេះប្រច័ណ្ឌដោយគ្មានហេតុផលនោះទេប៉ុន្តែលោកនិតគឺមិនអនុញ្ញាតឲ្យនាងថតសម្ដែងឈុតរោរៀលជាមួយនឹងតារាប្រុសណាម្នាក់ឡើយក្រៅពីកញ្ញាតូតាតារាដែលប៉ះស្នេហ៍ថកែផលិតកម្មគឺមានដូចជាអ្នកនាងអោសគុណកញ្ញាកញ្ញាសុកពិសីលៃសានីកាកញ្ញាសឡាត់ស្រីឡាំងកញ្ញានាងសុកសមាវតីកញ្ញាគៀតសវណ្ណឡាំងកញ្ញាលីងលីងជាដើមដែលពេលនេះគឺពួកគេខ្លះព្រមសារភាពឬក៏រៀបការនិងខ្លះទៀតគឺនៅតែប្រកែកចំណែកឯកញ្ញាតូតាវិញគឺនាងមិនខ្លាចចំណងស្នេហ៍របស់នាងជាមួយនឹងលោកថកែប្រែប្រួលព្រោះតែមិនទាន់បានរៀបការនេះឡើយក៏ព្រោះតែនាងអះអាងថាគឺមានជម្រើសស្នេហ៍ច្រើនចាប់ពុកម៉ែបងប្អូនទាំងអស់គ្នាចាសម្រាប់ព័ត៌មានទី2នេះគឺតាក់ទងទៅនឹងស្រីស្អាតតូតាចាប់ពេលនេះគឺមានការលើកឡើងថាមានតែកញ្ញាតូតាតែម្នាក់តែប៉ុណ្ណោះដែលអាចចងជើងលោកថកែពោះម៉ៃគឺលោកប៉ុលវិបោហៅនេតចាឲ្យស្មោះស្នេហ៍ជាមួយនាងចាខណៈដែលតារាស្រីកន្លងមកដែលធ្លាប់ប៉ះស្នេហ៍ជាមួយនឹងលោកនេតគឺបានតែមួយឆាវតែប៉ុណ្ណោះចាហើយសម្រាប់ព័ត៌មាននេះក៏បានដល់ទីបញ្ចប់ហើយចានេះខ្ញុំសូមអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានតាមដានទស្សនាព័ត៌មានទាំងអស់ដែលចេញពី Channel របស់នាងខ្ញុំចា៎ហើយនាងខ្ញុំក៏សូមខន្តីអភ័យទោសផងដែរប៉ះសិនបាននាងខ្ញុំមានការអានក៏ដូចជាអត្ថាធិប្បាយនៅកន្លែងណាមួយមានកំហុសខុសឆ្គងដែលកើតឡើងដោយអចេតនានោះចា៎ក៏សូមពុកម៉ែបងប្អូនទាំងអស់គ្នាមេត្តាខន្តីអភ័យទោសដល់រូបនាងខ្ញុំផងចា៎ហើយសម្រាប់ពេលនេះដែរនាងខ្ញុំសូមអរគុណនិងសូមជម្រាបលា